អឺសួស្តីមកនៅក្នុង Facebook ទាំងអស់គ្នាខ្ញុំឈ្មោះអ៊ីឡែនហើយអឺថ្ងៃនេះទំនេរអត់បានធ្វើអីទេហើយក៏បានសរសេរនៅបទចម្រៀងបទដែលមានចំណងជើងថាបងទៅចុះកុំស្ដាយអូនអីនេះគឺជា original song ថ្មីមួយទៀតដែលខ្ញុំបានសរសេរជាពិស្នាដៃរបស់ខ្ញុំសុខសាន្តអត់បានចម្លងពីខាងណាទាំងអស់ហើយបើសិនជាមិនព្រោះត្រង់ណាសូមបងប្អូនជួយ comment និងជួយ share ផងជួយកែសម្រួលផងអរគុណច្រើនសូមសម្ដាប់រីករាយស្ដាប់ទាំងអស់គ្នាហើយបទនេះក៏សូមផ្ញើជូនដល់មិត្តរីរីទាំងអស់បើសិនជាមានគេក្បត់ចិត្តសូមកុំគិតច្រើនអីពីពួកអីមិនមែនមានមនុស្សតែម្នាក់ដែលស្រឡាញ់យើងទេនៅមានមនុស្សច្រើនទៀតដែលស្រឡាញ់យើងចូលធ្វើជីវិតឲ្យមានអត្ថន័យព្រោះតែនៅក្នុងជីវិតខ្ញុំរស់សែនព្រួយបេះដូងខ្ញុំសែនរួមជួយគ្មានអ្នកយល់ឡើយគេតែងតែធ្វើកូនតើយឲ្យខ្ញុំឈឺចាំឈឺដូចស្លាំសែនចងចាំពេលបងមានថ្មីអូនដល់លេងបងទៅចូលបងទៅចូលបងទៅចូលកុំបាញ់ធ្វើស្រណងអូនអីព្រោះអូនគឺជាមនុស្សស្រីតែគ្មានន័យសម្រាប់បងទេសូមមានមេទៅថែគេទៅថែគេទៅថែគេកុំបាញ់រារែងនឹងអូនអីព្រោះរូបស្រីអរដំឡៃឲ្យបងស្មងហើយអូនសូមជូនពរឲ្យបងនឹងគេសង្សានក្រំពេលកុំបីក្បន់គេដូចជាក្បន់អូនឡើយនេះជារសជាតិស្នេហាតែមានបនឡាចិត្តត្រូវឈឺចាំខ្លោសាជារឿងធម្មតាតែកុំអសង្ឃឹមណាកុំទ្រាំឈឺសា Live from heart to be strong Build your life up អូនដល់លេងបងទៅចូលបងទៅចូលបងទៅចូលកុំបាញ់ធ្វើស្រណងអូនអីព្រោះអូនគឺជាមនុស្សស្រីដែលគ្មានន័យសម្រាប់បងទេសូមមានមេទៅថែគេទៅថែគេទៅថែគេកុំបាញ់រារែងនឹងអូនអីព្រោះរស់ស្រីជាអរដំឡៃឲ្យបងស្មោះហើយអូនសូមជូនពរឲ្យបងនឹងគេសង្សានក្រំពេលកុំបីក្បន់គេដូចជាក្បន់អូនឡើយអូនដូលេងបងទៅចូលបងទៅចូលបងទៅចូលកុំបាញ់ធ្វើស្រណងអូនអីព្រោះអូនគឺជាមនុស្សស្រីដែលគ្មានន័យសម្រាប់បងទេសូមមានមេទៅថែគេទៅថែគេទៅថែគេកុំបាញ់រារែងនឹងអូនអីព្រោះរូបស្រីអស់ដំណៃឲ្យបងស្មងហើយអូនសូមជូនពរឲ្យបងនឹងគេសង្សានគ្រប់ពេលកុំបីក្បន់គេដូចជាក្បន់អូនឡើយកុំបីក្បន់គេដូចជាក្បន់អូនឡើយអរគុណស្នេហ៍ហើយបងនេះអខ្ញុំនឹងគិតថានឹងដាក់បទភ្លេងនៅពេលក្រោយកំពុងតារារោអរគុណច្រើនសូមជួយសៀននិងជួយខមមិនផងជម្រាបលាបាយបាយ